សនុសាហាមួយបងស្រីចាអញ្ចឹងអូនស្រីចាសនុសាហាមួយនេះពីខាងបងស្រីដែលគាត់តេតងមកចាជាប់ចិត្តហូតហ្នឹងហើយសុំសនុមួយសិនពីខាងបងស្រីដែលគាត់តេតងមកក៏សុំសួរបន្តិចកញ្ញាមណិតពួកគាត់ប្រហែលថាគាត់ចាថាបងម្ដាយរបស់គាត់ផ្សំផ្គុំជាមួយនឹងមនុស្សផលដែលគាត់អត់ធ្លាប់ស្គាល់មកអីចឹងណាតែគាត់បានចេះម៉ាក់គាត់ហ្នឹងប្រាប់ថាយកទៅបងប្អូនឯងរបៀបថាជាប់សាច់ជាប់ឈាមអីចឹងណាណាតែសាច់ឆ្ងាយហើយគាត់ក៏និយាយថាគាត់អត់គាត់និយាយតែគាត់ប្រាប់ម៉ែគាត់ថងថងហ្មងថាគាត់មានតាក់តងគ្នាអីចឹងណាស្គាល់គ្នាជាមួយនឹងអ្នកកាយធ្វើការឲ្យគាត់បានចាប់ដើមស្គាល់គ្នារយៈពេលប្រហែលខែប្រហែលឆ្នាំអីមកអីចឹងទៅតែម៉ាក់គាត់នឹងប្រាប់ថាបើសិនជាគេសាញ់ហើយមែនគេចូលសួរហើយហើយតែធ្វើម៉េចឥឡូវនេះគេចូលសួរហើយសាចាប់ដើមសួរឬមកក៏មើលគ្នាសិនណាណាហើយគាត់ថាគាត់នឹងថាទៅប្រកែកមួយម៉ែគាត់មិនបើគាត់ប្រាប់ថាឲ្យទៅមើលគ្នាមិនបើគាត់រងថ្ងៃមានមនុស្សដែលគាត់តាក់តងហើយនឹងចាតែគាត់ថាដោយសារតែគាត់ទៅតាក់តងគ្នាបានប្រហែលជាមួយឆ្នាំទេទៅគាត់អត់តាន់គិតរឿងគ្រួសាររឿងហៀបការនឹងទៅគេអត់តាន់មកហៀនសួរតែគាត់ថាពីមុនមកគេធប់សួរគាត់ដែរថាតែមកស្អីផងបងស្រីចាចាក៏ប្រហែលថាពីមុនមកណាម្នាក់ផលគាត់ស្គាល់ណារបៀបថាស្គាល់គ្នាមកប្រហែលកាលឆ្នាំណាក៏គេសួរដែរថាគេចង់ចូលសួរអីចឹងណាតែគាត់តែអ្នកប្រកែកថាទេជាមួយគេអត់តន់ធ្វើអត់តន់គិតរឿងហ្នឹងហ្មងហើយព្រោះគាត់ថាចេះតែ27 28ហ្នឹងអូនមានតែចាស់ឯណាណាឯណាមួយចង់ថាមនុស្សគាត់ក៏អត់សូវ serious ជាមួយអារឿងការហ្នឹងហ្មងឯងសំខាន់គឺគណៈពេលនេះគឺគាត់ចង់រលុយដើម្បីខ្លួនឯងឲ្យច្រើនសិនក៏អត់ចង់ចាយលើឪពុកម្ដាយអីចឹងណាតែម៉ាក់គាត់បែរជានិយាយថាបើសិនជាគេស្រាញ់ហើយមិនគេចូលសួរហើយគាត់ប្រាប់ទាំងអស់ចាំប្រាប់ទៅថាមិនគេមិនចង់ចូលសួរតែខ្ញុំមិនតន់ឲ្យចូលក៏ប្រាប់ហើយប្រាប់ហើយប្រាប់ទៀតដល់ពេលចឹងហើយក៏បែរថាមិនធំតម៉ាយគាត់ទេសំបីតែបងស្រីប្រកាសអីហ្នឹងគឺស្រីមកចាក់ចេះចាក់ស្គាល់ឲ្យគាត់ទៅតាក់តងណោះអីចឹងណាហ្នឹងហើយហើយក៏ប្រាប់ថាគេធ្វើការរត់ចាររិឆាចាគាត់ធ្វើការរិឆាដល់ពេលហ្នឹងក៏បែរថាគេក៏មានកន្លែងរស់ស៊ីយាយទៅគ្រូសាស្ត្រគឺគេធូរធារហ្មងគាត់ថាអញនឹងគាត់ណែនាំនឹងមែនហ្នឹងហើយហើយក៏បែរថាយកទៅសិតតបងប្អូនឯងទេជាប់សាច់ជាប់ឈាមអីដែរចឹងគាត់ថាជាប់សាច់ជាប់ឈាមវាមានតែជាប់សាច់ឆ្ងាយបើគាត់មិនដែរស្គាល់សោះហើយបើជាប់សាច់ចេះក៏គាត់មិនយកដែរតែប៉ុន្តែគាត់ថាគឺគាត់អត់និស័យហ្មងហើយគាត់ក៏អត់ចង់ទៅរាប់ជាមួយអ្នកណាផ្សេងរបៀបថាម៉ាក់គាត់និយាយថាហ្អមើលគ្នាសិនទៅហើយគាត់និយាយមិនចឹងគាត់ថាទៅមើលមិនបើថ្ងៃគាត់មានអ្នកមើលហើយនឹងក៏មានអ្នកកំពុងតាក់តងហើយនឹងចាតែម្ដាយរបស់គាត់គាត់មានបាននិយាយថាដាច់អហង្ការណាអីគាត់គាត់ថាឲ្យមើលគ្នាសិនម៉ាក់មកគាត់អត់ដែរអហង្ការគាត់ថាពីបីខែដែរនិយាយចឹងតែគាត់ក៏ប្រាប់ថាចេះមិនសមមិនសមមួយថ្ងៃហើយយប់មិញហ្នឹងគឺនិយាយទៀតរបៀបអត់ទេអ៊ំឲ្យតែពេលថាហត់ទេម៉ែហ្នឹងគាត់ថាឲ្យតែនិយាយមើលហូបកូនក្មេងនៅក្នុង Facebook អញ្ចឹងទៅឃើញទៅមិនងាកមកគាត់ឲ្យនិយាយថាអាមីអូនមកចេះរឿងនេះហារឿងនោះអីចឹងហ่าគាត់ថាគាត់ពេលខ្លះគាត់ធុញហ្នឹងតែពេលបាយហើយគឺគាត់ឡើងលើបន្ទប់ហ្មងតែបើថាបាយហើយនៅនិយាយជុំគ្នានឹងទាញអូដល់ណាដល់ណាហ្នឹងគឺចូលដល់រឿងគាត់ទៀតហីចាហើយគាត់ចង់សួរថាម៉េចចុះគាត់ថាគាត់ធុញធុញហើយមិនដឹងបញ្យល់ប្រម៉ាត់ប្រាប់ម៉ែហើយគួរធ្វើប្រម៉ាត់ប្រិមិត្តបងយើងជួយចូលរួមផងចានេះមុនទៅនេះសុំពីខាងប្រិមិត្តបងយើងក៏ប្រាប់ថាអត់សិតសក់ទៅសក់សិតសក់ខ្ះ2ខ្ះ3អូអត់សិតចាគាត់ថាវារៀងញ៉ៃញ៉ៃតែមិនសិតទេសិតបងសិតចាអើក៏លើរឿងនេះប្រិមិត្តបងយើងជួយចូលរួមជាមតិយោបល់ផងព្រោះនេះគេមានសង្សារឲ្យម៉ែបខំទៀតទៅអើអូយអាយសង្សារក៏អត់មានម៉ែនោះអត់ខ្វល់ទៀតម៉ែលែងខ្វល់បានម៉ែបាញ់និយាយលើហាយលែងលឺឲ្យម៉ែគាត់ធ្លាប់ក៏បខំថាយើងនៅ7 8 10អាឡាក់ដល់27ហើយម៉ែណាប្រខំទៀតលោកហើយគាត់លែងខ្វល់ហើយហើយអាសង្សារនោះក៏រមួយគ្មានទៀតអញ្ចឹងរឿងនេះបើសួរថាបណ្ឌិតឲ្យសិពៅធ្លាប់ឆ្លងកាត់បបិសោតទេមិនដែលសោះតែម្ដងអញ្ចឹងមិនដឹងថាគួរផ្ដាល់យោបល់នេះយ៉ាងម៉េចទេប្រិមិត្តរបស់ខ្ញុំងាប់ហើយបើមាន2ក្នុងពេលតែមួយឯងអញ្ចឹងចម្លាច់ចិត្តខ្លាប់ខ្លាប់ហ្មងចាតែអត់សោះចាអញ្ចឹងសូមឲ្យប្រិមិត្តរបស់យើងជួយចូលរួមជាមតិយោបល់ផងតែគាត់ថានេះយើងខ្លះខ្លះតែកាន់បងស្រីចង់ឲ្យថា
បើសិនជាម៉ែឯងច្បាស់ថាសងសាដែរម៉ែឯងកំពុងតែតាក់តងគ្នានឹងគេក៏ធ្លាប់ផ្ដាក់ក្តីសង្ឃឹមឲ្យយើងដែរគេក៏ចង់ចូលទៅតាមប្រពៃណីអើធ្វើតាមទម្លាប់តាមប្រពៃណីដែរឲ្យតែគេច្បាស់ថាអញ្ចឹងចាឲ្យមើលអាការតាក់តងគ្នាមួយឆ្នាំនឹងការងាររបស់ខាងប្រុសនឹងមិនដែរច្រកគេមិនដែរយើងអាចដឹងពីគ្នាខ្លះហើយតែបើសិនវាមាននៅចំណុចខ្វះខាតកន្លែងណាមួយឬក៏ក្នុងអំឡុងពេលមួយឆ្នាំនឹងគេមិនដែរផ្ដាល់ក្តីសង្ឃឹមឲ្យយើងគេមិនដែរគិតថាគេនឹងចង់ចូលសួរស្ដីតដឹងភ្ជាប់ពាក្យរៀបការអីផងក៏គួរតែពិចារណាឲ្យមិនដូចម៉ាក់បងឯងនិយាយចឹងមិនបាច់ថាបខំឲ្យមិនបាច់ទៅយេសឬក៏ទៅណូឲ្យជាមួយគាត់ឲ្យភ្លាមៗទេយើងគួរតែសិក្សាគ្នាមើលសិនអាហ្នឹងបើសិនជាសង្សារដែរបងឯងតាក់តងគ្នារាល់ថ្ងៃគេដែរផ្ដាល់ក្តីសង្ឃឹមឲ្យសោះតែបើក្នុងចិត្តបងឯងគេថាសង្សាររាល់ថ្ងៃគេក៏ផ្ដាល់ក្តីសង្ឃឹមឲ្យយើងដែរគេចង់ចូលសួរស្ដីតដឹងគេចង់រៀបការមកយើងដែរតែយើងមិនទាន់ចង់មានមិនពេលខ្លះបើសិនជាយើងបាននិយាយហេតុផលរបស់យើងទៅកាន់គាត់ហើយថាខ្ញុំអត់ទាន់ចង់បានទេទី1ទី2ខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយគាត់ក៏ល្អដែរម៉ាក់គាត់ក៏ចង់ចូលសួរខ្ញុំដែរបើសិនជាម៉ែឯងចង់ឲ្យខ្ញុំរៀបការអូខេចាំខ្ញុំទៅនិយាយមួយគាត់ព្រោះខ្ញុំហើយគាត់ក៏ស្រឡាញ់គ្នាមកយូរដឹងចិត្តគ្នាហើយដែរគេក៏ស្រឡាញ់ខ្ញុំព្រោះគេក៏ចង់ចូលសួររៀបការខ្ញុំដែរបើម៉ែឯងចង់ឲ្យខ្ញុំរៀបការខ្ញុំធ្វើបានហ្មងតែគាត់ថាបើសិនជាបាយអត់តន់អើឡើយសួរម៉ាក់វិញបើសិនជាម៉ែឯងគ្រាន់តែចង់ឲ្យខ្ញុំទៅតាក់តងជាមួយគាត់ដែលគិតថាគាត់ជាបងប្អូនឬក៏គិតថាគេមានមុខមានមាត់គេឋានៈគេរៀងគួសមមិនបាច់ទេម៉ាក់ប្រាប់គាត់បែបអញ្ចឹងវិញគ្រាន់តែថាបែបអញ្ចឹងខ្លួនឯងមករស់ឲ្យធ្វើឲ្យខ្លួនឯងមានក្តីសុខគឺកូនអាចធ្វើបានហ្មងព្រោះថ្ងៃហ្នឹងកូនក៏មានការងារបែបអញ្ចឹងអស់ប្រាក់ខែប៉ុណ្ណេះផ្ទះយើងក៏មិនមែនអត់ណាម៉ាក់យើងទៅស្រឡាញ់គេគ្រាន់តែឃើញគេរៀងមានលទ្ធភាពជាងយើងថ្ងៃហ្នឹងគេស្រឡាញ់យើងយើងនឹងល្អចុះបើថ្ងៃក្រោយទៅវាមានបញ្ហាអីមួយគ្នាអោវាបងប្អូនគ្នាក៏មើលមុខគ្នាលែងចំទី1ទី2ដល់ពេលវាមានបញ្ហាអីខ្លាំងទៅគេថាយើងនឹងរៀបការជាមួយគេនៅសាសចង់តោងគេអញ្ចឹងទៅមនុស្សយើងមើលមិនឃើញទេណាប្រិមិត្តមនុស្សភាសាថាមនុស្សគឺអញ្ចឹងតាមគ្នាតន់តែអ្នកខ្លះស្គាល់គ្នាមក10 20ឆ្នាំចង់មកជីវិតហើយក៏នៅតែក្បត់គ្នានៅតែបិទកលដាក់គ្នាបើសិនជាមនុស្សចេះស្គាល់គ្នាច្បាស់មនុស្សចេះឆ្អិនមួយគ្នាមិនមែនអ្នកខ្លះប្តីប្រពន្ធមកមក10 20 30ឆ្នាំកូននៅកំមុំកន្លោះអស់ហើយនៅលេងលះគ្នាដោយសារស្រីទេចាអញ្ចឹងម៉ែសាកបយលហាត់ផលអញ្ចឹងទៅកាន់គាត់មើលបើគាត់ណាគាត់ចង់ថាចង់ឲ្យកូនមានអនាគតល្អម៉ែធ្វើខ្លួនឯងឲ្យរឹងមាំធ្វើឲ្យគាត់ជឿជាក់ថាកូនខ្ញុំទោះបីមិនបានបារម្ភម្នាក់ហ្នឹងក៏កូនខ្ញុំអនាគតរបស់គេក៏គេគង់នៅល្អដែរចាព្រោះយើងវាមានការងាររបស់យើងត្រឹមត្រូវការងារច្បាស់លាស់យើងអាចចិញ្ចឹមខ្លួនឯងបានយើងអាចធ្វើឲ្យខ្លួនឯងរីករាយបានអញ្ចឹងយើងបញ្យល់ហេតុផលនឹងទៅកាន់គាត់តែមិនមែនមានតែហេតុផលឬក៏ទិសដីតែការប៉ិតយើងអត់ទាន់បានធ្វើអីទាំងអស់ហ្នឹងក៏យើងពិបាកតែនិយាយជាមួយគាត់ដែរសំខាន់បើសិនយើងមានការងារត្រឹមត្រូវហើយមើលតែម្នាក់ប្រុសនោះគេច្បាស់លាស់មួយយើងដែរគួរតែផ្ដាល់ហេតុផលបែបអញ្ចឹងទៅកាន់គាត់ចាំមើលគាត់ថាម៉េចទៀតតែបើសិនទីគាត់នៅតែនិយាយព្រោះបើតាមស្ដាប់មើលទៅគាត់មិនមែនដាច់ហង្ការហើយបង្ខំដាច់ខាតថាកូនត្រូវតែតាក់តងមួយគេកូនត្រូវតែរៀបការមួយគេមិនមែនអញ្ចឹងទេគាត់គ្រាន់តែចង់ឲ្យយើងសិក្សាហើយបើយើងព្យាយាមនិយាយជាមួយគាត់ហើយគាត់នៅតែអញ្ចឹងទៀតម្លងខ្លះទៅឲ្យគាត់និយាយទៅគាត់ទៅពេលខ្លាំងមែនតានិយាយមែនតើតែគាត់និយាយយូរទៅគាត់ហត់ហើយដល់ពេលគាត់កលែកមកមើលយើងដូចហេតុផលដែលយើងផ្ដោតទៅកាន់គាត់អញ្ចឹងគាត់លែងចង់ហើយគាត់ក៏ចាប់ផ្ដើមមានសញ្ញាចិត្តគាត់លែងចង់និយាយលែងចង់អីដែរនេះបើតាមវាបាត់ពិសោធន៍វាអីកាម៉ែបខំនៅពីក្មេងមកណាចាយើងធ្វើដឹងមួយគាត់ទៅចាចាំបានថាគេណោះហ្នឹងហើយគេវាសេយ៉ាងសេញ៉ាប៉ើយើងកុំប្រៀបគ្នាគេអត់មានមួយហើយយើងសប្បាយចិត្តយើងកុំទៅប្រៀបមួយគេគេមានមួយហើយចាម៉ែណ่าឲ្យមានមួយទៀតឯងចាព្រោះតែធ្វើឆ្នាំបៀកនឹងបន្តិចបាយយកគេទៅធ្វើឆ្នាំនេះណាគេស្ម័គ្រចិត្តឲ្យហែងយកគេធ្វើឆ្នាំធ្វើគេមនុស្សហើយចំមនុស្សមានបេះដូងហ៎មនុស្សមានវិញ្ញាណហ៎យកទៅធ្វើឆ្នាំហ៎អូអានេះព្រោះគេព្រោះភាសាឲ្យសំរុំហ៎ណាចាចាំឲ្យតែបងអត់លឹកនោះអឺមកគេហត់ទៅសំជាងឯងទៀតតាអានខ្មែរប្រិមត្តរបស់យើងតិចអូនចាំខាងបងស៊ីអេគ្នាគាត់ថាធ្វើតាមចិត្តខ្លួនឯងទោះបីខុសក៏អស់ចិត្តដែរចាបងចង់ដឹងដើម្បីការពារខ្លួនព្រោះឃើញឥឡូវនឹងសម្បូរណាស់អារឿងចាប់ចម្រិតនឹងចាប់ចម្រិតមិនចេះបងអារឿងជ្រោះជ្រោះគ្នានឹងមែនអារឿងចាប់ចម្រិតអាចជ្រោះជ្រោះគ្នាមុនកាលហ្នឹងបើថាគេចាប់ចម្រិតខ្ញុំមិនដាច់លឺបើថាទៅសងខាងហ្នឹងវាមានច្រើន
ចាំវាច្រើនណាស់ជួនកាលប្រុសប្របួរស្រីចឹងទៅអារឿងខ្លះស្រីប្របួរប្រុសដូចចង់ច្រើនចឹងប្រុសប្របួរស្រីចាហ្នឹងវាឃើញជាក់ស្ដែងតែថាគេចាប់បង្ខំឯហ្នឹងវាមិនមែនថាមិនមានទេប្រិមិត្តវាមានក៏ប៉ុន្តែវាក្នុងករណីមួយដែលវារៀងតិចតួចដែរអញ្ចឹងណាចាតែក្នុងករណីដែលរៀងច្រើនហ្នឹងគឺយើងវាអឺយើងវាចង់គេដែរគេក៏ចង់យើងក៏ចង់គេយើងចាញ់បោកការលួងលោមអញ្ចឹងទៅអាប្រុសវាមានការសន្យាអីចេះចោះមួយពីរអញ្ចឹងទៅអាហ្នឹងយើងត្រូវទាំងព្រមចាតោះសុំបន្តចាប់អត់ចាសុំទៅមួយចាចាតោះអូនចាសុំសំណួរពីខាងបងសែនដែលគាត់ឈ្មោះផូឡាគឺគាត់សុំសួរមួយដែលសារតែគាត់នឹងបានបែកគ្នាជាមួយគ្រួសាររបស់គាត់នឹងអស់រយៈពេល5ឆ្នាំហើយតាំងពីឆ្នាំ2015មកឥឡូវជិតចូល2020ហើយអញ្ចឹងគឺអស់រយៈពេល5ឆ្នាំហើយសាប់តែពេលហើយគាត់មានកូនគ្រួសារមុននឹងមាន3ហើយដល់ពេលមានគ្រួសារក្រោយនេះមានកូន2ចឹងទៅតែគាត់អត់ដែរនឹកពីខាងគ្រួសារពីមុនទេតែមានអារម្មណ៍ថាចេះតែយកសពឃើញគ្រួសារពីមុនរហូតតែថាយកសពឃើញរាល់ថ្ងៃហ្មងហើយគាត់ទំខំមកបីហិងសួរគាត់ទៅជាថាពីគេហ្មងមែនគេលិចនៅក្នុងយកសពណែហ្នឹងចាតែលឺចាស់ចាស់និយាយថាយើងយកសពឃើញគេគេនឹកយើងអាបើអត់ទេតោកក្លាប់ខ្នើយចាតោតក្លាប់ខ្នើយពេលយកសពដឹងខ្លួនពុបក្លាប់ខ្នើយពុបគេយកសពឃើញយើងវិញផ្លែតណែដែរឡាម៉េចអឺម៉ានអីអឺតែសួរថាមានមនុស្សប្រមាណនេះដែលពេលកំពុងយកសពខាងយកសពឃើញគេភាពដឹងខ្លួនពុបហើយក្លាប់ខ្នើយអត់មានតែយកសពដឹងយកសពតហើយសាក់ដឹងខ្លួនមកអូយល្បល់យកចាប់បាត់វិញអញ្ចឹងបើសិនយើងដឹងខ្លួនហើយយើងក្លាប់ខ្នើយនឹងហើយយើងដេកតដេកតដេកលក់ទេដេកញ៉ាំហើយបើមិនភ្នែកចេញមកខ្មៅអ៊ីងនៅចាំយល់ហើយចាំដល់ពេលដេកញ៉ាំមកយើងគាត់ថាអូយអាពេលវេលាដែលយើងកំពុងតែយកសពនឹងវាថ្លៃណាចាដល់ពេលយើងដេកយើងយកសពឃើញគេទៀតអឺគេនឹងតែដេកដល់ស្គួតមកយីតស្គួតចាហ្នឹងហើយតបងម៉ៃអូនចាគាត់សួរថាជាតើអ្នកទាំងអស់គ្នាដូចគាត់អត់ព្រោះអត់ដែរនឹកហេតុតែនឹកគេតែហេតុមិនយកសពដូចខ្ញុំនិយាយចឹងគឺបើសិនជាគាត់មិនស្លាញ់កាត់ប្អូនឲ្យប្អូននិយាយសិនអត់ទេចាប់ហើយចាអូយស្អីមកមែនទេណងឯងចង់យ៉ាងចែបងម៉ែនៅខាងបងឯនៅខាងប៉ះនៅខាងបងមែនទេនេះគេមិនឡើយណាចង់យ៉ាងចែមិននឹងខាងបងស្រីបងស្រីទៅឯងបងស្រីចាបងស្រីក៏សួរថាតើអ្នកទាំងអស់គ្នាដូចគាត់អត់ទេអត់ស្លាញ់អត់អីទេប៉ុន្តែនឹកឃើញឲ្យយល់សពឃើញឲ្យយប់អត់ទេអឺគាត់មានប្តីក្រោយមានកូនហើយក៏និយាយឲ្យប្តីគេប្រពន្ធគេឈ្លោះគ្នាចង់និយាយថាចែមណិតការប៉ិននៅនឹកនាមិនមែនបានទេថាចង់ទៅត្រឡប់ទៅក្រោយវិញមិនមែនបានទេថាស្រឡាញ់ទេប៉ុន្តែនឹកឃើញអាឌុសោបរីដែរល្អល្អមានរួមគ្នាប្តីគាត់គិតដូចឯងហើយប្តីគាត់ស្ដាប់អត់ចុះដឹងដែរអើគាត់គាត់ខំមកមិញគាត់ថាចែមួយឯងប្រាប់គាត់ផងដោយសារគាត់ស្អប់គាត់ខ្លាំងហ្មងស្អប់ខ្លាំងមែនតើហ្មងគេថាស្អប់ចំពប់លើចាគាត់ប្តីថាប្តីបើគាត់ទៅជួបប្តីគាត់ប្តីគាត់ឥឡូវទៅជួបប្តីគាត់មុនអាយចាំនិយាយនឹងមានន័យថាម៉េចវិលមកតាមនិតតាឯងប្រាប់តេបលហ្នឹងឯងដល់បើនិយាយចឹងមកមិនគិតមិញដល់ឃើញតែនិយាយម៉ែណាតែក៏និយាយថាអញ្ចឹងអាការយសពហ្នឹងគឺវាដិតដាមកភាកច្រើនបែបខ្លះមនុស្សគេងមកមើលឬក៏យសពយើងយសពតាឯងដែលយើងធ្វើឲ្យមកពីថ្ងៃហ្នឹងឯងចាគឺដោយសារតែខួរក្បាលរបស់យើងយើងគិតយើងអត់បានបំភ្លេចរឿងហ្នឹងឯងចំណាំមើលមិនជឿក្នុងមួយថ្ងៃហ្នឹងយើងធ្វើអីយើងធ្វើអីហើយអារម្មណ៍យើងវាដិតដាមទៅលើរឿងអីជាងគេមួយចាចាវាប្រកាសជាយសពហើយគេក៏សម័យដែរចាមិនណិតព្រោះអីមួយថ្ងៃមុនហ្នឹងទៅការគេអូចាមួយរាំយកមួយអីហ្នឹងអត់ហើយអានេះយើងផ្ទាល់ខ្លួនណាប៉ុន្តែគឺចឹងហ្មងអត់យកគ្នា2ខែជាមួយបងបងម្នាក់ហ្នឹងអត់យកគ្នាខ្ទង់2ខែជាងហើយស្អាតតែដល់ពេលទៅការហ្នឹងហើយឃើញគាត់ណាមកយប់ទល់ភ្លឺនិយាយពីថានឹកឃើញវាដែតមកហ្មងយល់អត់តោះអារម្មណ៍ដែលយើងអត់ស្រឡាញ់គេក៏ដោយឬមកក៏អត់នឹកគេក៏ដោយប៉ុន្តែពេលដែលឃើញហើយយើងនឹកឃើញថាអឺមនុស្សម្នាក់នេះយកអត់និយាយរស់ឬមកក៏មនុស្សម្នាក់នេះយើងធ្លាប់ស្អប់ហ្នឹងអាចតែយើងគិតដល់គេគិតមិនថារឿងអាក្រក់ឬមកក៏រឿងល្អហើយមកយកនឹងយើងគេលក់ទេហើយវាចេះតែសម័យឃើញរហូតខ្ញុំមកបីបញ្យប់មកបាត់ហ្នឹងចា
ានិយាយមែនអញ្ចឹងបានថាបន្តតែគាត់គិតដល់គេខ្ញុំអត់បាននិយាយថាម្អែងនឹកដល់គេនៅស្រឡាញ់គេទេប៉ុន្តែបើសិនជាយើងនឹកគិតដល់គេមិនថាចំណុចអាក្រក់ឬមួយក៏ចំណុចល្អគឺវាលោតមកដាយពេញខួរក្បាលហ្មងតែម្អែងព្យាយាមប្រាប់ដងទីដងទីទៅវាអត់ប្របាក់ទេអាហ្នឹងហ៎ចាហ្នឹងឯងចាតែចង់និយាយថាចេះអើវាគ្រាន់តែជាការយសតែម្អែងក៏ទៅប្របាក់ទៀតគិតច្រើនម៉េចឬក៏ម្អែងពេលដែលក្នុងម្ឡងពេលម្អែងយសតែម្អែងនិយាយថាចេះចុះខ្ញុំធ្វើមិនត្រូវតែភ្លេចមនុស្សប្រុសម្នាក់ហ្នឹងធ្វើមិនបានកំឲ្យយសឃើញអតីតប្តីរបស់ខ្ញុំនេះខ្ញុំមិនចង់យសឃើញទេព្រោះថ្ងៃនេះខ្ញុំមានប្តីថ្មីហើយកាន់តែនិយាយកាន់តែនឹកឃើញកាន់តែនិយាយកាន់តែនឹកឃើញស្រាប់តែម្អែងគ្រោកពីដេកមកនឹកឃើញរឿងហ្នឹងហ្មងអឺហើយម៉េចក៏អញយសឃើញអាប៉ែហ្នឹងអីអញមានប្តីថ្មីហើយមិនចង់យសឃើញទេយប់ឡើងទៀតមិនបាច់ថាតយប់ទេតម្អែងគេងពេលថ្ងៃហ្នឹងក៏ម្អែងសម័យឃើញដែរអញ្ចឹងគ្រាន់តែអញ្ចេះយ៉ាងណាអូវាធ្លាប់ពីប្តីប្រពន្ធមួយគ្នាដែរតើអីយ៉ាងមានកូនមួយមានកូនមួយកូនពីរមួយគ្នាដែរអញ្ចឹងបើយសឃើញគេទុកថាកើតអីអញ្ចេះណោប៉ែនោះគេនឹកអញដែរដឹងណោបានយសឃើញគេហើយក៏រំលងទៅមិនបាច់ទៅគិតលើអីច្រើនទេឬក៏យសឃើញណោចាំតែនឹកឃើញអតីតប្តីហើយគិតតែខ្លួនឯងបានឯងកុំតែប្រាប់ប្តីណាប្រយ័ត្នមានរឿងប្តីខ្លះគាត់អាចស្ដាប់ហេតុផលប្តីខ្លះបានទេអ្នកខ្លះក៏យកច្រឡំក៏យកច្រឡំអាការដែលនឹកឃើញគេយកសាប់ឃើញគេរយយប់នោះគឺជាសក្តីស្រឡាញ់ណាតិចអានស្រាញ់គេតើអឺអានស្រាញ់គេវិញមែនអីអីចឹងណាតែការប៉ះណាដូចខ្ញុំនិយាយមិនចឹងមិនថាណែឯងគិតពីគេក្នុងរឿងអាក្រក់ឬមកក៏រឿងល្អគឺវាដែរមកក្នុងខួរក្បាលយើងហ្មងចាំមិនបានថាយើងយកសាប់យើងស្រាញ់គេទេយើងនៅស្រាញ់គេណាចាហ្នឹងហើយចាតែចង់ឲ្យហាក់ស្របខ្លីមកចុងក្រោយអត់មានអីទេបងចាគ្រាន់តែវាជាការគ្រាន់តែជាការយកសាប់នឹងជួនកាលប្រហែលថ្ងៃមុនម្អែងនឹកនេះដល់គាត់អីចឹងទៅតែយកសាប់ឲ្យក៏ម្លងតែមិនបាច់ព្យាយាមថាអេកុំយកសាប់អញខ្លាចប្តីអញដឹងក៏ចាហ្នឹងហើយចាបានពីខាងអបស់សេណារីនសៃថាឡឺចង់ឲ្យដេកលូអត់យកសាប់ប្រើស្មើ6គ្រាប់ទៅគេនឹកស្រួលហើយចាអូនឹងហើយចាញ៉ៃមែនតែនអ្នកកេងអត់ស្កប់យកសាប់ច្រើនកេងបិទតែភ្នែកតែខួរក្បាលមិនសម្រាក់នេះដាក់ស្មៅសមុទ្រ ABC ចាមួយកំប៉ុង20ដុល្លារចាណាត្រូវការតាក់តងមកណាចា092 92 23 24អត់ទេគាត់និយាយទៅគឺអត់ទេគេ Tris ABC នេះសំបីតែនិយាយរឿងអីមួយក៏ភ្ជាប់ការលក់ជាមួយគ្នាដែរចាហ្នឹងហើយចាធម្មតាមែនចាហ្នឹងហើយអូនចាចាឲ្យសំបីបងបេឡាលើបាទចពុបលើឲ្យលីទឹកឆេងទៅកុំឲ្យប្រឡាក់ចាអូហ្នឹងហើយគាត់ចង់និយាយថាបើកពប់ហើយលាងទឹកឆេងទៅកុំឲ្យវាប្រឡាក់ដិតដាមចាតោះសុំរឿងបន្តទៀតនេះសុំសំណួរគ្រួសារមួយតាក់ទងពីខាងបងស្រីគាត់ហ្នឹងតែអាយុតែ24 25ទេតែគាត់ពីមុនដំបូងហ្នឹងគឺតែមិញអ្នកមើលដូចជិត300ឥឡូវខែអស់លេងយ៉ាងយូរទៅនិយាយតែអត់តែទៅផ្ដោតយោបល់បាត់អ្នកមើលលេងអូយនៅខមមិនពីទៀតបងអាចអត់បងចាពីបងត្រាបេវិកចាបងឈ្មោះថាប្តីយ៉ាងណាក៏នៅតែនឹកឃើញដែរសំបីតែរូបខ្ញុំនឹកឃើញរហូតនឹងហើយពីបងមនុស្សល្អខាងឃើញបងបើយូហើយនឹកបងបើណាស់ចាហ្នឹងហើយចាំមើលទៅមើលរហូតទៅបងចាអរគុណងាប់មានប្រិមត្តបងយើងគាត់ខមមិនថាដល់ម៉ោងហើយបងចាអូអរគុណច្រើនបងឥឡូវសុំសម្រាប់មួយផ្លែសិនចាអូយបងមៃលោកអូនលោកអូនលោកខ្លៃអូនចាដល់មកចាពីប្រិមត្តទាំងអស់គ្នាគឺអ្នកគាត់ចង់បានសាច់មុខស្អាតឬមួយអីនឹងអាចប្រើជាមួយឬមួយក៏ចង់បានសុខភាពឲ្យ complete ប្រើជាមួយនឹងផេងដងញ៉ាំមកគឺញ៉ាំតាអីទៅញ៉ាំទៅវាល្អចំពោះសុខភាពវាបដិងចិត្តពោពីក្នុងខ្លួនមកហើយវាធ្វើឲ្យសម្រក់ក្បាលពោះបានល្អទីចឹងអាចកត់តងទៅតាមលេខបងម្នាក់បានចាបងម្នាក់ក៏ប្រកាសលេខចាចាហ្នឹងហើយប្រិមត្តត្រូវការកំងទិញហ្នឹងហើយចាំអីមើលចောင်းអញទៅខ្វល់តែអីចាំបើបើគាត់មកយាតគាត់តែអញ្ចឹងឯហ្នឹងចាសំខាន់នោះដល់ពេលគាត់ធ្វើអីក៏ដល់ណាញឹមដាក់គាត់ទៅតែប៉ុណ្្នឹងចប់ហើយអាបើឈឺចាប់យកមិនអស់អាញឹមអូនអាញឹមតែអាញឹមតែជឿបងហ្នឹងហើយអរគុណហ្នឹងហើយសំពេសម្រាប់ណាបងមិននិយាយអីគេមិញប្រិមិត្តយល់អត់ទេបើយល់ក៏តែមកទិញផងណាលេខទូរស័ព្ទកំងបត្តផលសុខភាព ABC ខមុក092 92 23 24 092 92 23 24ឬតាក់ទងលេខ call center 070 200 300 070 200 300